សូមស្វាគមន៍ចំពោះកម្មការរៀនថ្មីបន្តទៀតសម្រាប់រៀននេះយើងរៀនទាក់ទងជាមួយនឹងការប្រើប្រាស់ Revolve Tool Revolve Tool គឺជា tool មួយដែលបង្កើត object ដែរក៏ប៉ុន្តែវាត្រូវមាន abscess មួយដើម្បីឲ្យវាបង្កើត object ហ្នឹងហើយវិលជុំវិញ abscess ហ្នឹងអញ្ចឹងចូលទៅបង្កើត sketch មួយអញ្ចឹងត្រូវចងចាំថាយើងត្រូវតែមាន sketch បិទចិត្តមួយឥឡូវខ្ញុំចូលទៅកន្លែង front click ទៅលើ view cube យកពាក្យថា front ហើយខ្ញុំបង្កើត sketch មួយចូលទៅ sketch ហើយខ្ញុំ activate ទៅលើ line tool អូខេខ្ញុំបង្កើត sketch ជាលក្ខណៈរបៀបនេះអូខេហើយយើងចុចទៅលើ exit sketching អញ្ចឹងយើងពិនិត្យមើល click កន្លែងនេះមកយកពាក្យថា default view អញ្ចឹងគឺជា sketch មួយដែលបិទចិត្តយើងចង់ធ្វើការបង្កើត object ជាលក្ខណៈ 3D អញ្ចឹងយើងចូលទៅកន្លែង tool ហើយខ្ញុំយកពាក្យថា revolve ដល់ពេលហ្នឹងគឺវាសួរយើងវាឲ្យយើង select ទៅលើផ្ទៃបិទចិត្តឥឡូវយើង click ទៅលើនេះមកបន្តមកទៀតយើងត្រូវ select ទៅលើ abscess ឥឡូវខ្ញុំយកជ្រុងនេះនៃ sketch ហ្នឹងធ្វើជា abscess click select លើវាមកអញ្ចឹងគឺវាបង្កើត object ដោយវិលជុំវិញ abscess ដែលយើងបង្កើតហ្នឹងហើយយើងអាចធ្វើការសេរីវាយើងអាច click ទៅលើសញ្ញាព្រួញសេរី degree ទៅតាម degree ដែលយើងចង់បានប្រមាណ degree គឺយើងបញ្ចូលតម្លៃលេខនៅក្នុង pop នេះឧទាហរណ៍យើងចង់បាន90គឺយើងដាក់លេខ90ចូលហើយចុចសញ្ញា tick ដើម្បីធ្វើការ confirm វាហើយបន្តមកទៀតគឺយើងចុចទៅលើពាក្យដានមកគឺវានឹងបង្កើតប៉ុន្តែឥឡូវនេះចុចខ្វែងសិនឥឡូវខ្ញុំចូលទៅបង្កើតទៀតខ្ញុំចូលទៅកន្លែង tool ហើយយកពាក្យថា revolve ហើយខ្ញុំ select ទៅលើ sketch នឹងដដែលខ្ញុំយកជ្រុងនេះធ្វើជា abscess ម្ដងខ្ញុំ click លើវាមកគឺវាបង្កើត object ជាលក្ខណៈរបៀបនេះតែម្ដងហើយយើងអាចធ្វើការសេរីទៅលើចំនួន degree យើងចង់បាន click ទាញវាហើយយើងអាចកំណត់ដោយបញ្ចូលតម្លៃលេខជាក់លាក់នៅក្នុងនេះឧទាហរណ៍យើងចង់បាន180យើងដាក់លេខ180មកហើយចុចសញ្ញា tick ដើម្បីធ្វើការ confirm វាហើយខ្ញុំបន្តមកទៀតយើងចុចពាក្យដានឥឡូវខ្ញុំ back ថយក្រោយវិញសិនហើយខ្ញុំចង់ហើយខ្ញុំចូលទៅ tool ម្ដងទៀតចូលទៅ revolve ហើយខ្ញុំ click select ទៅលើ sketch ហ្នឹងផ្ទៃវាហ្នឹងហើយខ្ញុំ click ទៅលើជ្រុងនេះធ្វើជា abscess របស់វាអូខេចឹងយើងឃើញថា object ត្រូវបានបង្កើតដោយប្រើប្រាស់ revolve tool បន្តមកទៀតយើង click ពាក្យថា done អញ្ចឹងមេរៀននេះយើងរៀនទាក់ទងជាមួយនឹង revolve tool សូមអរគុណសូមជម្រាបលា